សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីបទចម្រៀងដែលអស់លោកអ្នកនឹងឮក្នុងពេលបន្តិចទៀតនេះគឺជាអត្ថបទកំណាព្រះពុទ្ធសាសនាចំនួន24បទដែលបានចុះផ្សាយក្នុងសៀវភៅតូចមួយចៃជាធម្មទានមានចំណងជើងថាអ្នកមស្ការប្រតនត្រៃនឹងកំណាព្រះពុទ្ធសាសនានិពន្ធដោយបដាជគុណបណ្ឌិតហុកសុវណ្ណគង់នៅវត្តខ្មែរកាណាដាយើងខ្ញុំជាក្រុមតន្ត្រីមរតកស្រុកស្រែខេត្តតាកែវបានសូមអនុញ្ញាតពីបដាជគុណយកអត្តបំទាំងនោះមកធ្វើជាបទចម្រៀងភ្លេងបុរាណខ្មែរដែលច្រៀងដោយកញ្ញាអៀងម៉ាឡានិងបញ្ជួយបន្តដោយកញ្ញាអៀងច័ន្ទថាវីនិងអ្នកស្រីង៉ែតសារំដែលយល់ឃើញថាកំណាទាំងនោះមានប្រយោជន៍ណាស់សម្រាប់អ្នកកាន់ព្រះពុទ្ធសាសនាបទទី1ដែលមានចំណងជើងថាអ្នកមស្ការប្រតនត្រ័យdam nang pri
ចំណងជើងថាសូត្រលើកតុងព្រះពុទ្ធសាសនាក្រុមប្រាណលើកច្រើនទុំ
ី3មានចំណងជើងថាសោតដាក់តុងព្រះពុទ្ធសាសនាបានសុខសេម
ខ្ញុំគ្រប់ប្រាណយកជីទីពឹងបទទី5មានចំណងជើងថាធ្វើតាមបណ្ដាំអ្នកមានគុណពួកនៃជនខេម
បទទី6មានចំណងជើងថាសាវតាខ្មែរជាបរិយ
7មានចំណងជើងថាអ្នកមស្ការព្រះរតនត្រ័យI'm not afraid to die.
Thank you.
Thank you.
បទទី11មានចំណងជើងថាសាវតាខ្មែរខ្មែរអើយចោចងចាំថាតាមសាវតាជាតិខែមរាអូនបំរីជីមហាអំណាចអង្គអើយបីល្បាញកាលពីព្រេងនេះទីទឹកដីធំទូលីល្បីឈ្មោះសរសើរតើទាំងឡាយទ្វីបអាស៊ីក្នុងសម័យThank you.
ួបជុំមិនភ័ក្រស្និទ្ធមេត្រីOh, oh, oh.
ងសារជាទាំងអមរិតគឺធបិនខ្លាំងផ្លូវមិនជាមីសំរំប្រតិបត្តិអើយសំរំប្រតិបត្តិបងគុំព្រះសង្ឃដំណើរព្រះពុទ្ធមានសិលបរិសុទ្ធទេបោរិស័ទសំរាប់កំចាត់លេលេតនាកេលេតនាដោយអនុភីតនតែរមៃសំសួរសួស្ដីដល់ជនខេមរាសំមានចិត្តជោគរួចពីតំខាសំពន្ធសាសនាចំណងជើងថាការតាំងចិត្តនៅពេលធ្វើទាន